ព្រោះព្រោះហើយហ៊ីមើលមើលកន្លែងហ៊ីនោះមើលគាត់ថាបានរបៀបបានត្រូវច្រើនហើយគាត់ថានិបាតយើងអត់ធ្លាប់ដឹងណាអូហ៊ីណសកាហ្នឹងហើយអញ្ចឹងទៅជាណហ៊ីវិញណហ៊ីសកាចឹងព្រោះហ្មងហើយបើផណ្ឌអលបណៈអីហ្នឹងវានៅទី3បើដាក់បទវិធានមកទៀតវានៅទី4ព្រោះអលបណៈហ្នឹងណាកាលសតតមីវាចានៅទី1ដូចជាហើយបើសិនមិនចឹងទេពេលខ្លះក៏វានៅជាប់តែម្ដងដោយតដាហੰងផន្តេហ្នឹងហើយបតដាហੰងផន្តេចឹងទៅណាតដាហੰងផន្តេអហោសិងថាម៉េចតដាហੰងផន្តេអហោសិងបបិទ្ធលោកម្ចាស់ដល់ចម្រើនក្នុងការនោះខ្ញុំកណាក៏មាននៅនុងតាចឹងណាឬក៏តដាហੰងតាសមិងណាតដាហੰងតាសមិងអហោសិងឬក៏តាស្មិងឋានេអហោសិងក្នុងការនោះខ្ញុំកណានៅនងតាយល់ថានិយាយរឿងអីអញ្ចឹងណានិយាយពីរឿងអីមួយនៅខេត្តភូមិចាមអញ្ចឹងទៅណាអញ្ចឹងទៅក៏យើងថាតដាហੰងផន្តេតាស្មិងឋានេអហោសិងក្នុងការនោះខ្ញុំកណាក៏នៅនងតាប្រែធម្មបត្តិនឹងនិយាយបល័យគឺប្រែទៅធម្មបត្តិឲ្យទៅជំនាញគឺថាបានហើយនិយាយម៉ាក់ម៉ៃក៏បានដែរព្រោះក្នុងធម្មបត្តិរឿងរ៉ាវច្រើនណាស់ពាក្យក៏សម្បូរធម្មបត្តិក៏ប្រយោគមិនទាន់អស់ទេនៅមានប្រយោគខ្លាំងខ្លាំងជាងនឹងច្រើនចេះប្រែទៅធម្មបត្តិអាចប្រែកន្លែងផ្សេងបានខ្លះៗតែប៉ុណ្ណោះចូលទៅមើលអត្តកថាធ្លាក់ទឹកបាត់ហើយអត្តកថាបសុទ្ធធ្ងន់ធ្ងន់ណាតើរួយទេអភិធម្មអីតើរួយទេបានដុំដុំទៅនោះមកដុបទៅនេះមកដុបទៅនេះមកដុបអត់បានហ្នឹងហើយបើរឿងអត់អីនិយាយយើងប្រែរឿងច្រើនហើយតើទៅចាប់សัตว์សេចក្តីដូចជាអត្តកថាស្ថិតប្រឋានសោដូចមើលទៅបែកបែកបែកជន់ខ្ពស់ប្រយោគអញ្ចឹងថ្ងៃនេះយើងចាប់ផ្ដើមរៀនវិធីប្រែបល័យណាវិធីប្រែបល័យ1ម៉ោងហើយយើងនឹងប្រែកម្ពី1ម៉ោងកាលមុននិយាយថាយើងរៀន1ម៉ោងម្នាក់ដែរដល់ជក់ពេកយើទៅឲ្យឆាប់ចប់ណាហើយតែ homework សូត្រអីគេហើយសូត្រសិនចឹងមិនឲ្យរួចខ្លួនទេទៅសូត្រជុំគ្នាតែម្ដងណាបានទេ
Oh,
ហើយដល់សប្តាហ៍ក្រោយមានទាំងអស់មកណាអោះទៅថិតអោះទៅថិតមកណាហ្នឹងហើយអញ្ចឹងវាអត់មកក្រោមដាក់ឲ្យវាស្វីងវិញអញ្ចឹង
ថ្ងៃនេះគឺយើងនឹងបើកនៅកម្មវិធីសិក្សាថ្មីមួយទៀតក្រោយពីយើងរៀនវិជ្ជាករគ្រប់និទេសអស់ហើយគឺជាឧបការៈដល់ការរៀនវិធីប្រែបាលីយ៉ាងខ្លាំងនៅពេលដែលយើងបានរៀនវិជ្ជាករគ្រប់និទេសទាំងអស់សួរតាក៏បានដែរនៅក្នុងនិទេសទាំង7របស់វិជ្ជាករណាសួរអីក៏បានដែរមានន័យថារៀនឆ្លងកាត់អស់ហើយហើយថែមទាំងទន្ទិញសូត្រទៀតណាតិដ្ឋិតនេះគឺសូត្រយើងបានសូត្រប្រមាណនេះទេតិដ្ឋិត1អខ្យាតយើងបានច្រើនដែរណាហ្នឹងហើយចំណែកឯសមាសយើងអត់បានសូត្រទេតែអាចមើលរឿយៗទៅណាណាមើលរឿយៗមើលចុះមើលឡើងចំណែកឯកាត់គឺយើងនឹងសូត្រទៀតណាក្រោយពីសូត្រទៅធិតចាប់យើងនឹងរលទៅសូត្រនឹងទៀតតែថាបើមេរៀននៅក្នុងនេះជន់ឲ្យសូត្រដែរក៏នឹងសូត្រនៅក្នុងវិធីប្រែបាលីនេះទៀតណាវិធាវិធីគឺបានដល់របៀបណាវិធីនេះរបៀបលំដាប់លំដោយណាហ្នឹងថាវិធីនេះគឺរបៀបលំដាប់លំដោយហើយប្រែបាលីណាប្រែគឺមានន័យថាត្រឡប់ពីភាសាមួយទៅកាន់ភាសាមួយទៀតហ្នឹងហើយទៅក្នុងភាសាមួយទៀតក៏មានណាតាមអង់គ្លេសគេហៅទៅក្នុងមែនទេគេហៅ into មែនទេហ្នឹងហើយ into from Pali into Cambodia អីចឹងទៅណាហ្នឹងហើយបរិវត្តនកិច្ចាំងបរិវត្តេតិចឹងទៅណាប្រែចឹងការប្រែយើងមិនមែនប្រែតាមលំដាប់លំដោយនៃភាសានៃបាលីទេណាយើងប្រែឲ្យមកក្នុងលំដាប់លំដោយនៃភាសាខ្មែរព្រោះលំដាប់នៃភាសាបាលីនិងលំដាប់នៃភាសាខ្មែរមិនដូចគ្នាណាលំដាប់នៃភាសាបាលីតាមបែបវិយាករបាលីលំដាប់នៃវិយាករខ្មែរតាមបែបអលំដាប់នៃភាសាខ្មែរតាមបែបនៃភាសាខ្មែរវិយាករខ្មែរសំស្របទៅតាមការនិយាយនៃភាសារបស់អ្នកដែលនោះនោះឧទាហរណ៍ដូចជាយើងតែងនិយាយដាក់បាត់ប្រធានកិរិយាសព្ទហើយបានគេហៅថាកម្មបាត់ហ្នឹងហើយបានយើងដាក់កម្មបាត់តាមក្រោយហើយបើមានបាត់ករណៈអីក៏ទៅទៀតណាបន្តទៅទៀតចំណែកឯភាសាបាលីវិញនោះគឺមិនដូច្នោះទេពេលខ្លះក៏មានបាត់ប្រធានហើយបានបាត់ករណៈហើយបានកម្មបាត់ហើយបានកិរិយាតែអញ្ចឹងវិញណោះបញ្ច្រាស់គ្នាដូចជាយើងថា
ខ្ញុំនឹងទៅទីក្រុងភ្នំពេញដោយរថយន្តមិនអញ្ចឹងណាខ្ញុំនឹងទៅកាន់ទីក្រុងភ្នំពេញដោយរថយន្តហ្នឹងហើយដល់ពេលអញ្ចឹងភាសាបាលីត្រូវបញ្ច្រាស់ទៅវិញអាចថាខ្ញុំដោយរថយន្តកាន់ទីក្រុងភ្នំពេញនឹងទៅអញ្ចឹងវាទៅជាម៉េចអហង្គយាណេណភ្នំពេញនគរង្គកមិសាមីចឹងណាទៅអញ្ចឹងវិញណាអញ្ចឹងគូក្បាលរបស់យើងក៏ប្រែត្រឡប់មកអញ្ចឹងមកយើងបានដាក់កម្មវិធីភាសាអីខ្លះនៅក្នុងគូក្បាលរបស់យើងណាឲ្យវា translate ទៅតែតាមសំគូតាមដែលយើងអាចដាក់បានមានចិនមានជប៉ុនមានបារាំងមានអង់គ្លេសមានថៃមានភូមាមានវៀតណាមមានកូរ៉េមានអេស្ប៉ាញមានភាសាបាលីសំស្ក្រឹតអីអាចបង្កើតដាក់នៅក្នុងគូក្បាលយើងនឹងក៏បង្កើតដាក់ទៅស្រុនបានដាក់កម្មវិធីប្រមាណភាសាអស្រីជប៉ុនចេះតិចតិចចេះតិចតិចទៀតអង់គ្លេសអាឡម៉ង់តិចហឹមចេះដល់អាឡម៉ង់ទៀតតែមិនខ្លាចទេមកមកតាក់តងបានណាសួរសុខទុក្ខបានសួរសុខទុក្ខដែរណាមកពីណាទៅណាបាលីតែកណាសង្កេតឃើញភាសាបាលីដូចភាសាជប៉ុនកិរិយាសព្ទនឹងក្រោយដូចជប៉ុនណាហើយអបចេញវានៅកដាលកាណៈនៅកដាលអញ្ចឹងឌីស្កាអីចឹងទៅកាក់សំរួលវាកាលពីនៅរៀននឹងលោកនៅក្បែរក្បែរគេទិញជប៉ុនហ្នឹងទិញហ្នឹងក៏គេងឯងដែរណាតែដល់ក្រោយមកទៅក៏ស្ដាប់ធម៌រឿយរឿយទៅថាដូចរៀនភាសាហ្នឹងវាមិនអស់កិលេសអីទេតែក៏ឈប់រៀនវិញដែរឈប់វិញទៅកាលហ្នឹងដោយសារយើងអង់គ្លេសទៅរៀនដូចថាយើងមិនចេះច្រើនទេគាត់ថាដឹងថាអាចនិយាយតាក់ទងគ្នាបានសាមញ្ញហើយចឹងថែមទៀតចិនជប៉ុនពីរទៀតប៉ុន្តែទើបចាប់ដើមរៀនណាចាប់ដើមរៀនទៅក៏បានម៉ានទេចិនអីបានតែអញ្ជើញអង្គុយអញ្ជើញហូបតែសុខសប្បាយអរគុណអីហ្នឹងណាហើយជប៉ុនចាប់ដើមរៀនអសរៀនអីទៅក៏ឈប់ទៅតាន់បានចេះច្រើនផងបើចេះច្រើនសើចសឹកបាត់គឺមានទីពឹងមានទីពឹងឈប់ទៅណាគាត់ថាបើសិនទៅសភៅចិននៅក្បែរដៃផែនទិញទៀតទៅទៅដូចវាថាវាមានថាចំណងចំណោចិត្តក្នុងភាសាហ្នឹងហើយចូលចិត្តរៀនភាសាអញ្ចឹងដែរដូចចង់ចេះចិនចង់ចេះជប៉ុនអីចឹងទៅណាតែឥឡូវយើងចូលរឿងយើងវិញត្រង់ថាវិធីប្រែបាលីនេះគឺយើងត្រូវប្រែតាមលំដាប់នៃភាសាយើងទោះបីជាប្រទេសណាភាសាអីគេទៅយ៉ាងណាស្រេចតែគេប៉ុន្តែនៅពេលដែលប្រែជាភាសាខ្មែរគឺយើងត្រូវប្រែមកតាមលំដាប់នៃភាសាខ្មែរក៏ប៉ុន្តែ
នៅក្នុងការប្រែពីបាលីមកជាភាសាខ្មែរនេះគឺយើងមានវិធី3វិធីទី1គឺគេហៅថាប្រែលោតប្រយោគទី2គឺគេហៅថាប្រែផ្ដិតទី3គឺគេហៅថាប្រែរៀងសេចក្តីមានប្រែ3ប្រភេទណាប្រែផ្ដិតអាស្មានឹងពន្យល់ម្ដងមួយម្ដងមួយណាកុំទាន់ដាល់សោកសៅទី1ការប្រែលោតប្រយោគដោយដែលយើងចេះហើយនឹងឯងណាពាក្យថាប្រយោគគឺប្រយោគមួយទាំងមូលហើយប្រែមិនមែនពេញមកប្រយោគទេគឺប្រែបាត់នៅក្នុងប្រយោគនិយាយប្រយោគតែសំដៅបាត់ក្នុងនឹងគេហៅថាអេកដេសយុបចារៈណាមិនមែនប្រែលើកមកប្រយោគទៅប្រែច្ដុបច្ដុបហ្មងទេគឺមានន័យថាប្រែបាត់ដែលមានក្នុងប្រយោគនិយាយរួមប៉ុន្តែសំដៅរាយហ្នឹងហើយប្រែតែមួយមួយទេណាឧទាហរណ៍ប្រយោគថាអហង្កាមង្កិច្ឆាមិមួយប្រយោគចឹងប៉ុន្តែយើងអត់បានប្រែថាអហង្កាមង្កិច្ឆាមិខ្ញុំទៅកាន់ស្រុកអរេគឺយើងប្រែថាអហង្រីខ្ញុំកិច្ឆាមិទៅឬនឹងទៅកាមង្កាន់ស្រុកនេះហើយគេហៅថាប្រែលោតប្រយោគទី2ប្រែផ្ដិតពាក្យថាប្រែផ្ដិតគឺមានន័យថាมันបាននាំយកបាលីមកទេប្រែជាភាសាខ្មែរសុទ្ធប៉ុន្តែដោយរបៀបនៃការលោតប្រយោគដោយគ្នាអញ្ចឹងនៅវិភ័ត្រនៅលំដាប់អីអញ្ចឹងទៅខ្ញុំនឹងទៅកាន់ស្រុកណាវាអត់សូវស្រួលមកជាភាសាខ្មែរពេកទេមានន័យនឹងនៅថាវិភ័ត្រនៅអីនឹងរបៀបអញ្ចឹងកាត់ខ្លះណាកាត់ដើម្បីឲ្យប្រុសខ្លះប៉ុន្តែយើងមើលទៅដឹងជើងប្រយោគនឹងប្រែយ៉ាងម៉េចចេញពីបាលីមកណាហើយផ្ដិតចេញពីបាលីនឹងប៉ុន្តែផ្ដិតមកអញ្ចឹងមកណាហើយទី3គឺប្រែរៀងសេចក្តីប្រែរៀងសេចក្តីនោះគឺមានន័យថាប្រែយ៉ាងណាឲ្យយល់អត្ថន័យមកជាភាសាខ្មែរចង់ប្រយោគនឹងអាចជាប្រយោគកម្មប្រែមកជាប្រយោគកាត់ទៅវិញក៏មានណាឧទាហរណ៍សម្ពុតប៉ើងព្រោះខ្យល់អើសំទោសសម្ពុតគឺខ្យល់លើកឡើងហ្នឹងហើយគឺវាមានហ្នឹងហើយប្រែតាមបែបបាលីមកប៉ុន្តែរៀងសេចក្តីអមិញផ្ដិតទេណាណាសម្ពុតគឺខ្យល់លើកឡើងតែដល់ពេលយើងប្រែជាភាសាខ្មែរឲ្យបានស្ដាប់បានអត្ថន័យថាសម្ពុតប៉ើងព្រោះខ្យល់និយាយវិញប្រយោគស្ដាប់ទៅផ្សេងប៉ុន្តែអត្ថន័យគឺអញ្ចឹងឯងមែនទេអត្ថន័យគឺអញ្ចឹងឯងថាសម្ពុតគឺខ្យល់លើកឡើងទៅបាត់ស្ដាប់បានអញ្ចឹងតែកម្មការពិតគឺសម្ពុតវាប៉ើងព្រោះខ្យល់ទៅបាត់អត្ថន័យគឺមានន័យសម្ពុតនឹងបានឃ្លាតចាកទី1ទៅកាន់ទី1ទៀតដោយសារខ្យល់មិនអញ្ចឹងណាហ្នឹងហើយអញ្ចឹងវាមានវិធីយ៉ាងហ្នឹងឯងណាប្រដិតទេផ្ដិតរូបថតនឹងផជើងដល់ដាក់ស្រីនឹងតផ្ដិតណាយើងផ្ដិតរូបថតផ្ដិតអីចឹងណានឹងវិធីប្រែបាលីណាវិធីប្រែបាលីដូច្នេះនេះការពន្យល់ខាងក្រៅអមអម
ឲ្យបានយល់ហើយជាបន្តមកសូមលើកឡើងនៅសិភៅដែលមានឈ្មោះថាវិធីប្រែបាលីដែលបានរៀបរៀងដោយគុណសុវត្ថិទេវីអតីតក្រុមជំនុំព្រះត្រៃបិដកយូអ៊ុនដែលបោះពុម្ពនៅពុទ្ធសករាជ2516ត្រូវនឹងគ្រិស្តសករាជ1973មុនបែករាជធានីភ្នំពេញ2ឆ្នាំណាបងណាលោកអាចថាសឹកពីលោកមកនឹងឯងណាភាគច្រើនច្រើនតែឲ្យតែរៀបរៀងខាងសុភើអញ្ចឹងអញ្ចឹងគឺអន្តិតនឹងឯងណាហើយបើមិនអញ្ចឹងទេជាព្រះសង្ឃដូចព្រះគុសធម្មសេចនាងអីចឹងទៅបានឯសាលខ្លះៗហ្នឹងយើងក៏បានរៀនប្រែណាមិនបងតាសាំងវលូវីអែមសម្ដេចលូវីអែមអីចឹងទៅឯសាលប្រាក់ខុនប្រសាងដែរតែក្រោយមកសឹកឲ្យបានបោះវិញបានសគុតទៅណាសគុតហើយបានជាប្រហែលជា4 5ឆ្នាំហើយលោកបួសនៅខេត្តបាត់ដំបងជាសាមណេរនៅវត្តកន្តកត់ណានៅវត្តកាមុននោះគាត់លោកនៅជាគ្រហស្ថនៅវត្តខន្តីឯងជាសទ្ធិរាមហើយក្រោយមកក៏ទៅបួសនៅវត្តកន្តកត់ណារលឹកគុណរបស់លោកដោយធ្លាប់បានមើលធ្លាប់បានមើលសភៅរបស់លោកបន្តិចបន្តួចធ្លាប់បានស្ដាប់ខ្សែអាត់ដែលលោកប្រែធម្មបទមង្គលសត្វមគ្គហើយទុកជាយើងមិនបានអាស្រ័យលោកច្រើនណាស់ណាក៏ប៉ុន្តែលោកមានគុណនៅលើសាមណសិស្សនៅស្រុកខ្មែរយើងទាំងមូលព្រោះបានរៀនបានស្ដាប់ខ្សែអាត់របស់លោកហើយបានចេះប្រែបាលីចេះអីច្រើនណាណាអញ្ចឹងចាត់ទុកថាជាអ្នកមានគុណឧបការៈមួយសម្រាប់ផ្នែកភាសាបាលីក្នុងស្រុកខ្មែរយើងផងដែរឥឡូវនេះយើងមើលវិធីប្រែបាលីការប្រែភាសាបាលីត្រូវប្រកបដោយវិធីដូចតទៅនេះ1វិធីលើកសព្ទឡើងប្រែមុននឹងលើកបាត់ឬសព្ទក្នុងប្រយោគមួយមួយពាក្យថាបាត់ដូនតាយើងសំដៅដល់បាត់ដតីដូចជាបាត់បាត់នាមអាខ្យាតឯហ្នឹងហៅថាបាត់ដល់ពេលសាប់នោះគឺដូនតាយើងសំដៅដល់ពួកនិបាតមានហិមានចៈមានបណ្ណៈឯហ្នឹងឯងណាឯហ្នឹងឯងពួកនិបាតពួកអលបណ្ណៈពួកនិបាតពួកអីហ្នឹងហើយហ្នឹងលោកហៅថាសាប់ណាក្នុងប្រយោគមួយមួយឡើងប្រែអ្នកប្រែគួរពិនិត្យឲ្យដឹងមុនថាជាប្រយោគអ្វីណាជាប្រយោគអ្វីជាកត្តុជាកម្មឬភាពទំព័រដើមគេហ្មងចាប់ដើមសាច់រឿងទី7ហ៎អូសុភើខុសគ្នាតើសុភើនេះបានទំព័រដូចគ្នាណា
តែមិនអីទេនៅវត្តអាត្មាមានដែរណាបើថាកាន់សភៅនឹងភាកច្រើនហើយអាត្មាអនុលោមតាមនឹងចាស់ចាំយកសភៅនឹងមកវិញតែសភៅដូចគ្នាគឺវាយចេញពីនឹងនឹងឯងនៅគាត់នេះសភៅអសពីមុនហើយនេះវាយសាថ្មីណាឃើញទេបងឃើញហើយតាមដានណាដូច្នេះមកដល់នេះអាត្មាឡើងសូវហត់ហើយដោយសារថាអ្វីដែលនិយាយមកគឺរៀនអស់ហើយអត់ពិបាកថាអូមិនទាន់ធ្លាប់បង្រៀនទេត្រូវទៅបង្រៀនសិនដោយលើកមុនទេណាអនុសាវរីយ៍នៅក្នុងខែ2ចូលរៀនដំបូងសូទីនេះភ្លៀងដាក់ទៅលិចប្រងព្រោះអីដំបងមិនទាន់ចេះច្រើនប៉ុន្តែពេលនេះសួរទៅឆាប់ចេះព្រោះអីក្រវ៉ានណាក្រតានខំរៀនបានចេះចម្រើនចំណេះយ៉ាងច្រើននៅក្នុងភាសាបាលីសួរអីក៏ចេះមានទាំងចំណេះមិនដែលទៅអ្វីប្រយោគកាត់កម្មណាបានចេះទាំងប្រុសទាំងស្រីសួរហើយចេះស្ដីចេះឆ្លើយគ្រប់គ្នាចឹងហ៎អឺដូចថាប្រយោគកាត់ទុប្រយោគកម្មប្រយោគភាពមិនចឹងណាឥឡូវនិយាយមកទៅអូឥឡូវគាត់ណាមិញគាត់ថាបាត់នឹងសាប់គាត់ទៅបញ្យល់ថាបាត់មិនមិនចឹងតែប៉ុណ្ណឹងចេះបានទេមែនទេអាទៅពេលសាប់ភាកច្រើនដូនតាយើងលោកសំដៅយកពួកនិបាតណានិបាតដល់បាត់គឺមានបាត់នាមបាត់អក្សាតបាត់សមាសបាត់ទធិតបាត់កាត់អីហ្នឹងឯងណាហើយដល់ប្រយោគគឺយើងចេះហើយប្រយោគកាត់កម្មភាពគឺយើងចេះហើយប្រយោគកាត់គឺមានន័យថាគឺជាប្រយោគដែលមានកិរិយាគ្រប់គ្រងនឹងប្រកបទៅដោយបច្ច័យពលអត្តកតាណាណាពលអត្តកតាគឺមិនមែនប្រាប់កម្មទេដោយពុរិសោកាមង្កឆតិកាឆតិនឹងឯងយើងមើលគាត់នៅឃើញកាឆតិអូកមុធិតអបច្ច័យហើយតិវត្តមានាខាងបរសបត្តិអត់មែនពលអត្តកម្មទេដឹងថាពលអត្តកតាគឺម្នាក់នឹងអ្នកធ្វើការងារនៅអំពើដោយខ្លួនឯងហ្នឹងពុរិសោរីបរោះកាច់ឆតិទៅមានប្រើគេឲ្យទៅទេឬមានត្រូវគេប្រើគាត់ទេអត់មានទេគឺគាត់ទៅខ្លួនឯងមែនទេហ្នឹងឯងហើយប្រយោគកម្មក៏យើងចេះទៀតពួកផាស៊ីវមិនចឹងណាត្រូវគេធ្វើណាពួកត្រូវគេធ្វើហើយប្រយោគភាពគឺមានន័យថាវាអត់មែនជាប្រយោគប្រាប់កត្តាឬក៏កម្មទេប្រាប់តែអំពើតែត្រូវធ្វើដូចជាអមយាបតិបច្ចិតបាំងគឺយើងក៏បីបដិបត្តិវាអត់មានតួកត្តាឬក៏តួកម្មទេរាប់ឡើងគឺយើងក៏បីធ្វើណាអញ្ចឹងតែម្ដងចេញមកភាកច្រើនគឺតតិយាផ្ដើមចេញប្រែយ៉ាងតែម្ដងណាអានឹងប្រយោគភាពយើងចំណាំអញ្ចឹងគាត់តែរំលឹកឡើងវិញបន្តិចបន្តិចប៉ុណ្ណឹងណាហើយក៏អូចៃហើយអញ្ចឹងលុះស្គាល់ហើយណាលុះស្គាល់ច្បាស់ហើយតពីនោះទៅគួរពិនិត្យមើលទៀតថា
មានលេខក្នុងឬទេមានអតិស័ព្ទស្ទះសេចក្តីលេខក្នុងត្រង់ណាពាក្យថាលេខក្នុងគឺមានន័យថាជាបាត់ដែលអាចជាពាក្យដែលយើងសេចក្តីដែលយើងគិតក្នុងចិត្តជាពាក្យបណ្ដាំដែលគេផ្ដាំឲ្យធ្វើយ៉ាងនេះយ៉ាងនេះអញ្ចឹងណាដូចជាខ្ញុំគិតថាមែនទេខ្ញុំគិតថាស្អែកបើមេឃមិនភ្លៀងទេខ្ញុំនឹងមកសាលាហើយក៏ដេកទៅមិនអញ្ចឹងណាអញ្ចឹងអាបាត់ដែលមានន័យថាខ្ញុំគិតថានឹងឯងឬក៏ថាលោកគ្រូខ្ញុំបានពោលថាអញ្ចឹងណាហ្នឹងវាបែបអញ្ចឹងអញ្ចឹងហ្នឹងគេហៅថាលេខក្នុងអាបាត់នៅខាងទូចទៅថានៅបន្ទាប់អំពីថាទៀតបើក្នុងភាសាខ្មែរយើងណាណាគ្រូខ្ញុំបានពោលថាណាកូនល្អស្ដាប់ពុកម៉ែសិស្សពូកែស្ដាប់គ្រូហ្នឹងហើយដែលពាក្យថាកូនល្អស្ដាប់ពុកម៉ែសិស្សពូកែស្ដាប់គ្រូដែលឋិតនៅក្នុងចំណុំនៃពាក្យថាថាហ្នឹងគេហៅថាលេខក្នុងចឹងណាហើយអតិស័ព្ទគឺជាគ្រឿងខាំងស្ទះដើម្បីឲ្យដឹងថាជាលេខក្នុងប៉ុណ្ណឹងណាសិភៅខ្មែរយើងមិនមានសញ្ញាថ្មិញកណ្ដុលអីសម្រាប់ប្រាប់ទេប៉ុន្តែសិភៅឆត្តសង្គីនីមានរៀងស្រួលបន្តិចណារៀងស្រួលបន្តិចក៏ប៉ុន្តែមានពេលខ្លះលោកដាក់ខុសកន្លែងដែរមានខុសកន្លែងមួយមួយត្រូវដោយច្រើនណាត្រូវដោយច្រើនតែមានខុសមួយមួយឯកន្លែងខុសហ្នឹងក៏យើងកែបន្តិចបន្តួចទៅមិនអីទេព្រោះរាប់ពាន់ម៉ឺនទំព័រលែងអីមិនខុសខ្លះណាហ្នឹងហើយហើយតទៀតតើមានខាំងមានស្ទះសេចក្តីត្រង់ណាទេកាលបើយល់ច្បាស់ថាជាប្រយោគនោះនោះមានន័យថាជាប្រយោគនោះនឹងគឺជាប្រយោគកាត់ប្រយោគកម្មប្រយោគភាពហើយហ្នឹងណាឬជាយ៉ាងនេះយ៉ាងនោះហើយទៅប្រែបានឬជាយ៉ាងនេះយ៉ាងនោះហើយហ្នឹងគឺមានន័យថាវាអាចមានថាជាប្រយោគលក្ខណៈប្រយោគជ្រែកប្រយោគធារណៈអីមកជាយ៉ាងនេះយ៉ាងនោះហើយទៀតហ្នឹងណាណាលោកដាក់សង្ខេបសង្ខេបអញ្ចឹងដើម្បីកុំឲ្យពិបាកនិយាយបើខំបំបែកថាប្រយោគលក្ខណៈស្អីនោះទៅប្រយោលទៀតឡើយអញ្ចឹងនិយាយយកសង្ខេបមកឬយ៉ាងនេះយ៉ាងនោះអញ្ចឹងបណ្ដោយណាណាយ៉ាងនេះយ៉ាងនោះហើយទៅប្រែបានចាំស្ដាប់ឲ្យមែនតើណាឧបាសិកានារីរតតើហើយតាមឯតានតាំងពីថ្ងៃទី1ទៅផ្ទៀងណាផ្ទៀងសោតាស្ដាប់ព្រះវាចានៃលោកគ្រូស្ដាប់ហើយប្រឹងគិតហើយផំប្រឹងគូព្រោះអីលោកគ្រូនិយាយទៅមុខណាហើយសេចក្តីដែលត្រូវតន្ទិញគឺក្នុងរង្វង់ដែលលោកគូនឹងឯងណាលោកគោះរង្វង់ទឹកទុកនេះគឺដើម្បីឲ្យយើងតន្ទិញអញ្ចឹងដឹងកន្លែងតន្ទិញណាឲ្យតែឃើញគោះរង្វង់ហ្នឹងគឺត្រូវតន្ទិញណាហើយដល់ពេលយើងលោបលន់តិចទៅក្រៅរង្វង់ក៏តិញតន្ទិញដែរយើងរៀងលោបលន់បន្តិចណាក្រៅរង្វង់ក៏តន្ទិញដែរដើម្បីឲ្យថាបានរូបមន្តបានរូបមន្តដើម្បីប្រែទៅបីជាយើងពេលនោះយើងទល់យើងប្រែមិនបានភ្លាមទេប៉ុន្តែយើងរលឹកឃើញនៅរូបមន្តដែលយើងធ្លាប់បានទន្ទិញមកហើយនឹងធៀបគ្នាថាគួរប្រែយ៉ាងហ្នឹងឬយ៉ាងណាណា
ឡើងក្នុងវងកញ្ចក់ហ្នឹងគ្រាន់តែអានឡើងវិញថាក្នុងការលើកសាបឡើងប្រែក៏3ប្រកាន់គោលយ៉ាងនេះគឺបាត់អលពណៈប្រែទី1អលពណៈដែលប្រែថាបបិទ្ធមនីណែហើយហ្នឹងប្រែទី1ទោះបីនៅចុងពោចក៏ដោយតែពេលប្រែត្រូវតែប្រែទី1និបាតសាបនិបាតផ្ដាំសេចក្ដីប្រែទី2និបាតផ្ដាំសេចក្ដីមានន័យថាពូនិបាតដែលនិប្រាប់វិក្យារម្ភៈក្ដីអញ្ចឹងណាដូចថាបណៈកចឹងណាបណៈកបណៈឬក៏ហ៊ីមែនពិតហ៊ីមែនពិតអីចឹងទៅបណៈប៉ុន្តែចៈកអីចឹងណាណានឹងពូអញ្ចឹងអញ្ចឹងគេហៅថានិបាតផ្ដាំសេចក្ដីត្រូវប្រែទី2ណាប្រែទី2បាត់កាលដ្ឋកាលសត្តមីប្រែទី3កាលសត្តមីប្រែទី3ពាក្យថាក្នុងអញ្ចឹងណាដូចសមយេក្នុងសម័យតាស្មិញនោះអញ្ចឹងទៅណាបើពិតព្រះអង្គដ៏ចម្រើនណាក៏ក្នុងសម័យនោះឃើញណាមែនបើពិតព្រះអង្គដ៏ចម្រើនក្នុងសម័យនោះក៏អីទេក៏ក្នុងសម័យនោះបាត់ប្រធានប្រែទី4ណាបាត់ប្រធានប្រែទី4បាត់ប្រធានគឺមានន័យថាជាបាត់ប្រកបបឋមវិផ័តដែលប្រែថារីណាហ្នឹងហើយប្រែថារីអាចជាកម្មឬក៏ជាកតាណាអាចជាកម្មឬក៏ជាកតាបើក្នុងប្រយោគនោះមិនមានអលពណៈទេយើងបន្ថយមួយមួយមកមិនអញ្ចឹងណាបើមិនមានអលពណៈទេប្រែនិបាតផ្ដាំសេចក្ដីទី1កាលតសត្តមីទី2បាត់ប្រធានទី3បើអត់មាននិបាតផ្ដាំសេចក្ដីទៀតកាលតសត្តមីទី1ប្រធានទី2បើអត់មានកាលតសត្តមីទៀតបាត់ប្រធានប្រែទី1ប្រោយយ៉ាងណាក្នុងករណីមានគ្រប់ទាំងអស់គឺយើងប្រែតាមលំដាប់លំដោយបាត់ណាមួយក៏បាត់ទៅពេលខ្លះបាត់អលពណៈពេលខ្លះបាត់និបាតផ្ដាំសេចក្ដីពេលខ្លះអត់មានកាលតសត្តមីមានតែនិបាតពេលខ្លះអត់ទាំងអស់មានតែលក្ខណៈហើយនឹងប្រធានអញ្ចឹងណាហ្នឹងតែមានណាខ្វះណាអីក៏ទៅទៅតាមយថាកម្មទៅឲ្យតែយើងប្រកាន់គោលនឹងឲ្យបានហើយយើងប្រែតាមលំដាប់លំដោយនៃវិធីនឹងមកយ៉ាងណាហ្នឹងហើយនិយាយសង្ខេបប៉ុណ្ណឹងគឺចប់ហើយអធិប្បាយណាអធិប្បាយហើយអធិប្បាយនេះគឺមានន័យថាសេចក្តីដែលត្រូវប៉ងយកណាសេចក្តីត្រូវប៉ងយកយ៉ាងម៉េចអធិប្បាយហ្នឹងពង្រាយសេចក្តីទៅដែលត្រូវប៉ងយកថាយ៉ាងណាអលពណៈពាក្យសម្រាប់ហៅមាន2គឺអលពណៈនាម1អលពណៈនិបាត1ឯអលពណៈនាមបានដល់បើយើងនិយាយពីរបៀបអសហ្នឹងគឺមិនតាន់ដាក់អែទេណាវាត្រូវថាកអលពណៈនាមមែនទេកអលពណៈនាមបានដល់បាត់នាមដែលសម្រេចមកពីអលពណៈវិផ្វាត់ដោយពុរិស័កភិក្ខវេជាដើមអែទៅដាក់នៅនេះណាអែអលពណៈនិបាតបានដល់សັບនិបាតដែលបំបែកតាមវិផ្វាត់នាមមិនបាន
តែមានសេចក្តីជាលក្ខណៈដោយយក្ខេរេរេអវុសោជាដើមចឹងណាមេតិកាដែលតាំងមកថាអលក្ខណៈមាន2អលក្ខណៈនាម1អលក្ខណៈនិបាត1ហើយបានយើងផ្ដើមព្យាយាមនិយាយតទៅទៀតថាក៏អលក្ខណៈនាមនឹងវាបានដល់អីចំណែកឯអលក្ខណៈនិបាតនឹងបានដល់អីចឹងណាដែលថាសំបីតែសំនៀងភាសាខ្មែរប៉ុន្តែលំដាប់លំដោយបោះបល័យចឹងណាណាលំដាប់លំដោយបែបនិយាយបោះបល័យព្រោះបល័យនឹងឯងគឺថាល្អបំផុតក្នុងចំណោមភាសានៅលើលោកមានរបៀបបំផុតតែម្ដងតន្ត្រីភាសាណាភាសារបស់អ្នកដែលមេកធៈសំបីព្រះពុទ្ធក៏ព្រះអង្គជ្រើសរើសភាសានឹងសំដែងធម៌ដែរគាត់ថាសត្វដតីចេះស្ដាប់ភាសារៀងៗខ្លួនទៅតែស្ដាប់យល់ជាភាសារបស់ខ្លួនណាតែពាក្យដែលព្រះអង្គត្រាស់ចេញមកគឺភាសាបាលីតែជនប្រុសស្រីបានលើជាភាសាខ្លួនណាហ្នឹងហើយឧទាហរណ៍ថាយើងអីទេសែអីទៅចៃដន្យទៅចេះតែខ្មែរទេអត់ចេះបាលីទេទៅដល់ជួបព្រះអង្គទេអឺទេខ្មែរណាស្ដាប់បានជាភាសាខ្មែរយើងតែតាមការពិតសំនៀងលាន់ពីព្រះអង្គនោះគឺជាភាសាបាលីតែស្ដាប់បានសេចក្ដីមកជាភាសាខ្មែរគឺมันសំខាន់ភាសាទេសំខាន់បុណ្យជាឧបនិស្ស័យនឹងថាបុណ្យប្រព្រឹត្តទៅដើម្បីបាននិព្វានដែរទេកាលណាតែបុណ្យនឹងប្រព្រឹត្តទៅដើម្បីនិព្វានគឺត្រាស់ដឹងហើយលោកុត្តរធម៌ព្រោះដូចពោលមកមិញអញ្ចឹងទោះខ្លួនឯងចេះតែជំនឿចិត្តអីក៏ដោយកាលណាតែស្ដាប់ព្រះអង្គឮជាសំនៀងភាសារបស់ខ្លួននឹងតែម្ដងវាកំពូលជាង Google Translate ទៀតណាវិលឺចេញមកសម្ត្រាស់ភាសាបាលីទៅប៉ុន្តែជន់ប្រមាណជន់ជាតិនៅជាមួយគ្នានឹងលឺភាសារបស់ខ្លួនទាំងអស់ចេះបកប្រែឲ្យអញ្ចឹងហ្មងដោយពុទ្ធានុភាពពិតជាអស្ចារ្យមែនមានស្រុកខ្មែរហើយនៅស្រុកខ្មែរយើងខ្មែរយើងបើយើងគិតមើលបើខាងនេះមានសុវណ្ណភូមិណាមានសុវណ្ណភូមិដែរអញ្ចឹងអាចមានដែរគាត់ថាអឺព្រះអង្គមិនធ្លាប់បានក្នុងបិដកមិនមានឃើញព្រះអង្គយើងមកទេណាហ្នឹងហើយតែសត្វមាននិស័យយ៉ាងណាយ៉ាងណាតាមពិតព្រះអង្គយើងមើលក្នុងបិដកមិនឃើញមានក៏ពិតមែនប៉ុន្តែព្រះអង្គធ្លាប់យាងទៅកាន់ចក្រវាលដតីខ្លះដែរណាទៅចក្រវាលផ្សេងណាចឹងគាត់ថាសាច់រឿងមិនមានអ្នកណាបានត្រាស់ដឹងអីចឹងទៅក៏មិនបានចាក្នុងបិដកទៅណាព្រះអង្គអាចថាយាងមកដើម្បីជាឧបនិស្ស័យវាសនាដល់ពួកយើងដែរក៏ថាបានពេលដែលគេ
សិនជាសម្រាប់ខាងតាមតាមនោះម្ល៉េះបានស្គាល់ហើយភាសាបាលីក៏កម្រមានឱកាសបានជួយឲ្យទៅធัวហើយវាក៏មិនមែនជាបន្សៃមួយឲ្យបានទៅមានឱកាសខ្លាំងខ្លាចេះណោះស្មាននិយាយម្ដងទៀតណោះបុណ្យបុណ្យដែលយើងធ្វើប្រព្រឹត្តទៅដើម្បីបាននិព្វាននឹងមួយបុណ្យដែលយើងធ្វើដោយឥតមានជាប់ជំពាក់ក្នុងសម្បត្តិក្នុងលោកនេះមួយបុណ្យនឹងឯងជាឧបនិស្ស័យនាំឲ្យយើងអាចយល់នៅពាក្យជាធម៌នឹងបានណាព្រោះបុណ្យនឹងហើយដែលមិនជាប់ជំពាក់ឬក៏យើងថានិព្វានសបច្ចយោហោទុទាននេះបុណ្យនេះសូមជាបច្ច័យដល់និព្វាននឹងឯងរុញទៅព្រោះក្នុងនឹងមានបញ្ញាក្នុងនឹងណាអលោភៈអតោសៈអមោហៈប្រព្រឹត្តទៅនឹងវាមានកម្លាំងបុណ្យនឹងប្រព្រឹត្តទៅឲ្យផលបដិសន្ធិមកតិហេតុកៈបដិសន្ធិហើយអាចយល់ដឹងនៅពាក្យរបស់ព្រះអង្គបានត្រាស់ដឹងបានណាមើលសត្វកង្កែបក៏ដូចគ្នាឬក៏មត្ថគុណលីកុមារអញ្ចឹងណាដៃគាត់ដួលដេកនៅក្នុងល្បៀងនៅមុខផ្ទះរបស់គាត់ហ្នឹងគាត់ថាអូអាអញអាស្រ័យឪពុកដែលល្ងងដូចជាមនុស្សខ្វះអត់បានចូលទៅថ្វាយបង្គំព្រះអត់បានចូលទៅធ្វើនៅការខ្វល់ខ្វាយបម្រើដោយកាយស្ដាប់ធម៌ថ្វាយទានអីនោះទេឥឡូវព្រះអង្គយាងមកដៃរបស់អញក៏មិនជាអិសរៈមិនអាចដើម្បីនឹងថ្វាយបង្គំព្រះអង្គបានឡើយមានតែញញចិត្តឲ្យជ្រះថ្លាក្នុងព្រះអង្គបានតែប៉ុណ្្នឹងហើយស្លាប់បានអញ្ចឹងយើងឃើញថាគាត់ជ្រះថ្លាទៅអត់មានឃើញជាប់ជំពាក់នៅក្នុងភពទេគាត់ក៏មិនមានបានថាអូដោយអំណាចការជ្រះថ្លានោះសូមជាបច្ច័យដល់និព្វាននេះដែរអញ្ចឹងណាប៉ុន្តែបុណ្យដែលមិនជាប់ជំពាក់អញ្ចឹងចឹងហើយបានជានៅក្នុងគម្ពីរលោកបានពោលដែរទំនងជានៅក្នុងសារៈមិនទេវិមតិវិនោទនីដីកាណាលោកបានបញ្យល់អញ្ចឹងដែរថាកាលណាតែបុណ្យរបស់យើងអត់ជាប់ជំពាក់ពេលខ្លះយើងធ្វើបុណ្យបាននឹកប្រាថ្នាថាម៉េចទេនិព្វានក៏មិនបានប្រាថ្នាហើយក្នុងវត្តដាក់នេះក៏យើងមិនបានប្រាថ្នាដែរនួយណៃចឹងទៅកើតចាស់ឈឺស្លាប់បុណ្យហ្នឹងជាបច្ច័យរុញឲ្យបាននិព្វានបានស្ដាប់ធម៌ព្រះអង្គក្តីស្ដាប់តពីសាវកមកក្តីឬក៏ជួបប្រទះនៅហេតុណានីមួយតាមដែលខ្លួនឯងធ្លាប់ស្ដាប់មកនឹងឃើញស្លឹកឈូករុះរោយការជោគរុះរយឃើញអនិច្ចតាធម៌ប្រពុបបាសនាកើតឡើងធៀបមកនឹងខណ្ឌនេះទៅក៏បានសម្រេចមគ្គផលអង្គឯងឯងដែរអញ្ចឹងណាដោយអំណាចបុណ្យហ្នឹងអញ្ចឹងខ្លាំងបុណ្យហ្នឹងនៅពេលដែលយើងធ្វើដោយអត់មានជាប់ជំពាក់ហ្នឹងប៉ុណ្ណឹងណាហ្នឹងទៅពេលវាធៀបទៅនឹងសសរផ្សេងទៀតអឺ
សួរតែថាណែដោយពុទ្ធានុភាពពុទ្ធានុភាពហ្នឹងគឺអឺលឺជាភាសាកណើតរបស់ខ្លួនហ្មងដូចយើងខ្មែរអញ្ចឹងស្រាប់តែព្រះអង្គត្រាស់ថាមនាលឧបាសកគិមស្រីរូបមិនទៀងទេតែលឺអញ្ចឹងហ្មងណាត្រង់ដែលព្រះអង្គទ្រង់ត្រាស់ថាណារូបังឧបាសកៈអនិច្ចំអត់លឺអញ្ចឹងទេអត់មានលឺរូបังឧបាសកៈអនិច្ចំអញ្ចឹងទេលឺថាឧបាសករូបមិនទៀងលឺអញ្ចឹងហ្មងលឺជាភាសាយើងយ៉ាងច្បាស់អញ្ចឹងហ្មងណាដែលនៃពុទ្ធានុភាពហើយជនជាតិវៀតណាមគេឮរបស់គេអញ្ចឹងទៅថៃគេឮជាភាសារបស់គេទៅបារាំងចិនអីឮរបស់គេទាំងអស់មិនឮជារូបังឧបាសកៈឬភិក្ខវេអនិច្ចំទុក្ខំអនត្តាកយត្ថេនៈបយត្ថេនៈអសារត្ថេនៈអីទេណាហ្នឹងហើយទាំងថាងបើចឹងបាច់រៀនវល័យធ្វើបុណ្យមកធ្វើបុណ្យវាជាតិក្រោយឯណោះហ្នឹងបានវាឲ្យផលទៅទៀតតែឥឡូវនេះយើងអាចសិក្សាយល់ដឹងច្បាស់ល្អបប្រតិបត្តិជាតិហ្នឹងហ្មងដើម្បីត្រាស់ដឹងនៅលោកុត្តរធម៌ណាណាឬយើងចង់ចាំជាតិក្រោយជាតិក្រោយមិនដឹងយើងទៅកើតទីណាណាតែយើងធ្វើបុណ្យច្រើនយើងក៏មិនជាបារម្ភពេកដែរណាយើងខំធ្វើបុណ្យប៉ុន្តែគតិរបស់ពុទ្ធជនអត់ទៀងទេជាភិរៈធ្ងន់ណាស់តាមដែលគម្ពីរធម្មបទតកថាលោកបានពោលសំបីអ្នកបំពេញបារមីអស់កាលយូរនៅតែភ្លាត់ចាំបែកនិយាយអីដល់យើងដូចជាព្រះមោគ្គល្លានពេញបារមីលោកពោលដែរអត្ថកថាថាសំបីសត្វដែលបំពេញបារមីអញ្ចឹងនៅភ្លាត់សម្រាប់ពុកម៉ែព្រោះហេតុតែប្រពន្ធសាហាវអាងតែគាត់ចាស់ហើយអញ្ចឹងទៅស្រឡាញ់តែម៉ៃឪដបងតែដល់ពេលបានប្រពន្ធទៅស្រឡាញ់ប្រពន្ធគេរួយបបរគេអីនេះនោះឃើញប្រឡាក់ប្រឡោះអស់ទៅខ្ញុំអាចនៅជាមួយតែចាស់ជាចាស់នឹងបានទេអញ្ចឹងអើអីអញ្ចឹងខុសនឹងឯងធ្ងន់ព្រះអង្គុលីមៀលផ្សេងបន្តថាភិរិយណាស់ហើយកុកុដាក់មិត្តកុកុដាក់មិត្តហ្នឹងគឺគាត់ធ្វើបុណ្យណាស់តាល្អណាស់ពីមុនហ្នឹងហើយស្រាប់តែវត្តដាក់វែងឆ្ងាយ
មកកើតកាលសម័យពុទ្ធកាសបៈអឺហើយដល់ពេលមកសម័យជាតិចុងក្រោយណេះទីលេងទៅកើតកាលនោះក៏អញ្ចឹងដែរកាលពីពុទ្ធកាសបៈក៏ជាព្រានអញ្ចឹងដែរមានព្រានអញ្ចឹងដែរអូច្រឡំច្រឡំចិត្តកហបតីច្រឡំចិត្តកហបតីមួយប៉ុន្តែអាមែងពងនិយាយគុកក៏ដាក់មិត្តគឺនៅសិទ្ធិនឹងស្រុកហ្នឹងហើយសិទ្ធិនឹងស្រុកហ្នឹងហើយដល់សម្រេចមកជាតិណេះលេងជាតិត្រូវបានសម្រេចមគ្គផលទៅកើតនៅតកូលព្រាននោះវិញចាក់សັບចាក់សัตว์លេងទឹកទៅធ្នូលំពេង5500នន្ទាក់មកហើយហើយដឹកសัตว์ដឹកសាច់សัตว์នោះដឹកមកចូលមកលក់ក្នុងក្រុងណាអញ្ចឹងបើថាពេលខ្លះឃើញតាកັບជ្រូកខ្លះជួនកាលអាចគាត់ធ្លាប់មាននិស័យកាលពីមុនតែហេតុតែពុទ្ធជនណាប្រទេសសន្ធិនោះវាអទៀងណាសម្រាប់តាកັບសាច់នឹងទៅបួសបានត្រាស់ដឹងធម៌បានក៏មានតែអណិតគឺចេះតែអណិតទៅណាហ្នឹងហើយភិរៈណាជាភិរៈធ្ងន់ចឹងទៅតែប្រឹងរៀនតទៀតណារៀនតទៀតបើយើងចាំធ្វើបុណ្យជាតិក្រោយហើយជាតិនេះគឺយើងអត់យល់ទេណាហ្នឹងហើយហ្នឹងហើយបុណ្យក៏ធ្វើរៀនក៏រៀនវាបោកណាដាក់ធ្វើយូរយល់ចុះអង្គសេងស្ដាប់ទេចាប់ហើយយើងមើលតណាអានឹងគឺពួកនិបាតណាបងប្រែយក្ខេនេះគឺយើងប្រែថាសូមទានព្រះមេត្តាប្រោសឲ្យរេហើយនឹងអរេនឹងប្រែថាអចង្រៃរេរេណាអាវុសោនេះលោកដ៏មានអាយុអីចឹងតែណាលក្ខណៈទាំងពីរប្រភេទនេះប្រើអាយតនិបាតថាបបិទ្ធមនាលណែហើយដូចគ្នាភាសាបាលីណារេរេនឹងគឺភាសាបាលីទេជាភាសាខ្មែរយើងថាណែអចង្រៃជេឬក៏គេហៅដោយខឹងអញ្ចឹងណារេអង្គឆៈហ្នឹងដូចយ៉ាងនៅក្នុងនៅពេលដែលបន្ធុលៈសេនាបតីណាបន្ធុលៈសេនាបតីពួរស្ដេចលេចវីតាមណារេណាទិដ្ឋៈឈប់សិនអញ្ចឹងណាដល់ពេលអញ្ចឹងបន្ធលៈសេនាបតីថាប្រយោជន៍អីមកធ្វើចម្បាំងអីជាមួយមនុស្សងាប់ហើយអេប្រហែលយើងនឹងងាប់ហើយតើពិតងាប់អស់ហើយហ្នឹងណាបាញ់ធ្លុះហើយ500ណាដាក់មកធ្នូមិនទាំងដឹងខ្លួនថាងាប់ផងអត់ឈឺទៀតបើឈឺដឹងខ្លួនវិញមនុស្សអត់ឈឺអត់ដឹងខ្លួនទេហើយនៅទៅនិយាយអីបាននៅធម្មតាទៀតវាខ្លាំងមែនតើរហូតដល់អត់ដឹងខ្លួនថាងាប់ផង
ធ្លុះកាលណាទៅប្រទេសនឹងត្រង់ទឹមគ្នាឲ្យដាក់តែមួយឲ្យទៅបងកុំឲ្យខាតព្រួយខាតកូនសណាតែស្រ័យក្រាស់ចេញដួលក្រែងងាប់ហើយទៅអញ្ចឹងវិញណាចុះថាបើកុំស្រ័យទៅអញ្ចឹងកុំស្រ័យក៏វាមិនជាយូរប្រហែលទេវាងាប់ដូចគ្នាណាធ្លុះងាប់ហើយណាខ្ញុំថាស្បាំងអីជាមួយមនុស្សងាប់ហើយនឹងអញ្ចឹងណាប្រែថាបើពិតមាននៃហើយទាំងអស់តាមសមគួរដល់ឋានៈបើអលបណៈនាមមានក្នុងទីជាមួយគ្នាច្រើនបាត់រាប់តាំងពីពីឡើងទៅកាលនឹងប្រែត្រូវប្រែបាត់មួយជាវិសេសណៈបាត់មួយត្រូវយកវិសេសណៈបាត់បាត់មួយគឺយកបាត់មួយប្រែចេញពីអលបណៈបាត់សល់ពីនេះប្រែបែបប្រែត្រឹមតែរូបស័ព្ទមានន័យថាយកមួយធ្វើជាប្រធានណាហើយដល់សេះក្រៅពីនឹងមិនបាច់ចេញបបិទទៀតទេយកតែម្ដងទៅនៅពេលដែលប្រែអុបប្រែឲ្យនឹងឯងឧទាហរណ៍យើងនឹងយល់ហើយតែបាត់ដែលប្រែចេញអលបណៈនោះត្រូវជាបាត់នាមនាមហើយបាត់ដែលប្រែត្រឹមតែរូបស័ព្ទនោះត្រូវជាបាត់គុណមានគុណនាមដូចអង្គបស្សនដពុត្តឧបសេនមហបលៈអង្គនេះជានិបាតហើយបស្សជាកិរិយាសព្ទនដពុត្តឧបសេនមហបលៈ
វាដែរចេះដោផ្លាស់អីវានៅតែប៉ុណ្្នឹងហើយត្រុតត្រោមប្រែប្រួលទៅណាហ្នឹងហើយជ្រាវទៅជ្រួញទៅស្វិតយាទៅទៅជាដូនចាស់ទៅដោយព្រះនាងសុមេធាអីចឹងណានេះមករៀមដៃថាធ្លាប់តែមករៀមដៃនឹងវាសលូនមិនតែឥឡូវចាស់ជ្រាវជ្រួញអស់ហើយណាថ្មិញបាក់សោតស្កូវខ្នងកោងមានប្រការផ្សេងផ្សេងអញ្ចឹងព្រះនាងរូបនន្ទីអត់ទៅទេទៅស្ដាប់ទេខុសជាស្រ័យតែមាននិស័យចុងក្រោយក៏ទៅស្ដាប់ដែរណាស្ដាប់ទៅក៏បានសម្រេចមគ្គផលគេឯងដែរតែនឹងអញ្ចឹងណាវិខតែមិញតាបោះនេះខណារាប់ម៉ឺនកាប់យ៉ាងនោះណាបើដូច្នោះមានតែយ៉ាងនោះណាហាំងនឹងកាត់បាត់ថាយ៉ាងនោះណាហើយបើយើងចង់កាត់ផ្ដាច់ពីគ្នាយ៉ាងនោះណាក៏បានប្រែផ្គុំគ្នាជាឈ្មោះកាឡាមៈដោយគោតខិបអបធម្មងមុនចឹងណាហើយបានសូរីតាបោះនោះឬថាសូរីគាត់អាចារ្យនិសតិនឹងដឹងធម្មងនៅថ្វាយម៉ងនេះខិបាំងអីវៈយ៉ាងឆាប់មែនប៉ិនអថាក្នុងគ្រានោះទេវតារីទេវតាអន្តរហិតាដែលបាត់ខ្លួនមានន័យថាមិនបង្ហាញខ្លួនឲ្យប្រកាសទេអន្តរហិតាដែលបាត់ហ្នឹងហើយវាតាមពិតគឺបាត់អន្តរធាននឹងប្រែថាវិនិច្ឆ័យអន្តរធានបាត់ហ្នឹងបាត់ក្នុងន័យថាដែលមិនប្រកាសកំបាំងមើលមិនឃើញណាអន្តរហិតាដែលបាត់គឺថាមិនបង្ហាញខ្លួនឲ្យប្រកាសអរោចេសិក្រាបទូលហើយបង្កវតោយើងថាចំពោះព្រះដ៏មានជោគសត្តាហកាលង្កតោលៈអាលកាលាមោឥតិថាដូច្នេះ
ផែនទេបើប៉ិតឃើញទេដាក់ចូលមកផែនទេបើប៉ិតមុនគេណាផែនទេបើប៉ិតព្រះអង្គដ៏ចម្រើនអាឡារោរីអាឡារតបាកាឡាមោមានឈ្មោះថាកាឡាមៈដោយកូតសត្វតាហៈកាលង្កតោមានថ្ងៃ7ធ្វើកាលកិរិយាហើយមានថ្ងៃ7ធ្វើកាលកិរិយាហើយឬយើងប្រែថាមានកាលកិរិយាធ្វើហើយអស់ថ្ងៃ7ឬមួយទៀតយើងប្រែថាធ្វើនៅកាលកិមានការធ្វើនៅកាលកិរិយាហើយអស់ថ្ងៃ7ថាបើយើងប្រែជាអន្តរដ្ឋភពិសមាបាហិរដ្ឋភពិសមាណាវាពីរបែបខាងក្រៅនិងខាងក្នុងណាវាយើងអាចចងថាករណង្កតង្ហើយកាលង្កតង្កាលង្កតង សត្វតាហង កាលង្កតង យាសាតិ សត្វតាហ កាលង្កតោ មានន័យថាមានការធ្វើនៅការកិរិយាអស់ថ្ងៃ7 ហើយបើសិនបាហិរដ្ឋៈទៅជាសត្វតាហង យើងតើទៅចងវិក្ខថាកាលង កាលោ កតោ យេណាតិគឺជាកាលង្កតោហើយបានសត្វតាហੰកាលង្កតាសៈយាសាតិសត្វតាហៈកាលង្កតោមាន7ថ្ងៃយើងថាសត្វតាហੰរីថ្ងៃ7យាសៈរបស់អាឡារតបោះណាកាលង្កតាសៈដែលមានការកិរិយាធ្វើហើយទីប្រហែលនោះសរីតបោះនោះសត្តហកលង្កតោឈ្មោះសត្តហកលង្កតោតាអាឡារោរីអាឡារតបោះសត្តហកលង្កតោមានថ្ងៃ7ណាមានថ្ងៃ7មានកាលកិរិយាធ្វើហើយមាន2ដងណាដោយសារថាភពិសមាសហ្នឹងវា2ត្រួតមានថ្ងៃ7មានកាលកិរិយាធ្វើហើយតបោះហ្នឹងតាបោះនឹងមានថ្ងៃ7មានកាលកិរិយាធ្វើហើយចឹងទៅណាប្រែអញ្ចឹងទៅវាល្អវាអស់សាច់រឿងមានថ្ងៃ7មានកាលកិរិយាធ្វើហើយរៀងពិបាកតិចណាហើយយើងអត់ធ្លាប់ឮទៀតនេះលោកប្រែជាបាហិរដ្ឋភពិសមាមានថ្ងៃ7
មានកាលកិរិយាធ្វើហើយណាហើយតើទៅសេឲ្យមើលបន្តិចណាយើងសិភៅយើងតូចអត់មានទេវាក៏តូចណាមានតែធំណានិស័យនេះគឺប្រែជាបាហិរដ្ឋភូវិសមាសហើយប្រែមកជាខ្មែរយើងនោះមិនត្រូវរបៀបជាមួយភាសាយើងទេតើតែឆ្នៃមកនឹងឯងណាកាលៈយើងដឹងថាម៉េចកាលៈថ្ងៃមុនសេចក្តីស្លាប់មិនអញ្ចឹងណាសភាវៈដែលធ្វើនៅទីបំផុតនៃភពរបស់សត្វណាមិនអញ្ចឹងណាអញ្ចឹងយើងចងថាកាឡោកតោកាលៈគឺសេចក្តីស្លាប់ណាហ្នឹងហើយយើងប្រើយសាតិទៅក៏ល្អដែរណាទៅជាកាលង្កតោនេះយើងចុះនឹកកហិតមកណាគឺថាសេចក្តីស្លាប់ណាសេចក្តីស្លាប់គឺបុគ្គលណាធ្វើហើយព្រោះហេតុដូច្នោះបុគ្គលនោះឈ្មោះថាកាលង្កតោមានន័យថាគាត់ធ្វើគឺមានន័យថាគាត់ងាប់ហើយបើសិនយើងចងបាហិរដ្ឋយើងត្រូវចងសត្វថាសត្វតាហੰងកាលង្កតាសៈយាសាតិទៅជាសត្តាហៈកាលង្កតោចេញមកសាប់នឹងណានេះចេញមកសាប់នេះហើយដល់ពេលយើងប្រែអញ្ចេះនេះគឺហៅបាហិរដ្ឋឯណាគឺមានន័យថាឲ្យមានបទឆត្តិអមមកតាមអញ្ចឹងដតីក្រៅពីយាសៈគឺហៅបាហិរដ្ឋវាខាងក្រៅណាហ្នឹងហើយវាខាងក្រៅអញ្ចឹងយមនេះយើងប្រែថាសត្តាហੰងរីថ្ងៃ7យសៈនៃតបោះណាកាលង្កតាសៈដែលមានកាលកិរិយាធ្វើហើយមានន័យថាថ្ងៃ7របស់តបោះដែលមានកាលកិរិយាធ្វើហើយឃើញណាព្រោះដូច្នោះតបោះនោះឈ្មោះថាសត្តាហកាលង្កតោតបោះមានថ្ងៃ7មានកាលកិរិយាធ្វើហើយវាមាន2ដងណាហើយវាមានមួយគឺកាលពីពហុពហិសមាសនេះហើយមានទី2គឺពហុពហិសមាសខាងក្នុងមានថ្ងៃ7មានកាលកិរិយាធ្វើហើយនេះគឺសម្រាប់បាហិរដ្ឋពហុពហិសមាសបើយើងចង់ចងឲ្យមកជាអន្តរដ្ឋតើតបែបផ្សេងពីណាអន្តរដ្ឋគឺមានន័យថាខាងក្នុងដូចសមាសដែលយើងចេះធម្មតាណា
ចឹងតើតើយើងចង់វិក្កហៈបែបវែងឆ្ងាយណាករណង្គកតាំងបានមួយតាំងហ្នឹងណាហើយបានកាលាំងកតាំងទៅជាកាលាំងកតាំងយើងដាក់អញ្ចេះក៏បានដែរដោយសារយើងទលាប់ហ្នឹងហើយកាលាំងកតាំងចឹងណាបានតមកទៀតកាលាំងកតាំងអសតហង្សិនសតហង្សកាលាំងកតាំងយាសាទីទៅគេដែរទៅណាសតហកាលាំងកតោដល់ពេលយើងប្រែនេះថាករណង្គរីកាធ្វើកតាំងឈ្មោះកតាំងកតាំងរីកាធ្វើអញ្ចឹងបើនេះកតាំងរីកាធ្វើកាលាំងនៅកាលកិរិយាឈ្មោះថាសតហកាលាំងកតាំងកាធ្វើនៅកាលកិរិយាមែនណារួចហើយបានថាយើងមកប្រែប្រយោគនេះកាលាំងកតាំងរីកាធ្វើនៅកាលកិរិយាសតហង្សអស់7ថ្ងៃយាសៈនៃតបោះណាអញ្ចឹងអធិមានមកបានតបោះនោះឈ្មោះថាមានការធ្វើនៅកាលកិរិយាអស់7ថ្ងៃណាហ្នឹងគេហៅអន្តរដ្ឋៈប្រែធម្មតាអញ្ចឹងមានន័យថាយើងបើយើងប្រែអន្តរដ្ឋៈប្រែថាមានការធ្វើនៅកាលកិរិយាអស់7ថ្ងៃមានតែមួយទេមានការធ្វើនៅកាលកិរិយាអស់7ថ្ងៃស្ដាប់បានទេស្ដាប់បានណាគឺមានន័យថាមានការស្លាប់ទៅអស់7ថ្ងៃហើយហើយតែបើយើងប្រែជាបាហិរដ្ឋៈយើងស្ដាប់បានអត់មាន7ថ្ងៃធ្វើកាលកិរិយាហើយស្ដាប់បានទេមានរយៈកាល7ថ្ងៃហ្នឹងធ្វើកាលកិរិយាហើយស្ដាប់បានទេបានដូចគ្នាណាបានដូចគ្នាតែរបៀបនៃការចងវិកៈมันដូចគ្នាទេយល់បានទេនិយាយបានមិនបើបរៀនអស់ហើយគាត់ថាបែបអញ្ចឹងមិនទាន់បរៀនណាពហុវិហិចេះហើយអញ្ចឹងបានបរៀនបយលតណាក៏បានយីនឹងសេរ៉ូសេរ៉ូដាក់ជាមួយទឹកកកផ្អែមទឹកសេរ៉ូអត់ទេខោល្បិចច្រើនណាស់បល័យមានន័យថាកលិចកលុកច្រើនយើងហៅល្បិចអញ្ចឹងទៅណាមានច្រើនវាងងដឹងអស់ក៏នៅតែច្រើនដែរមានន័យថាដឹងទៅអ៊ូច្រើនណាចឹងយើងប្រែទៀតណាហ្នឹងហើយអញ្ចឹងទេវតាប្រាប់ថាអញ្ចឹងឥឡូវញាណังរីសัพពញ្ញុតញ្ញានសัพពញ្ញុតញ្ញានគឺដឹងទាំងអស់ហ្មងណា
រិសពញ្ញុតញ្ញវង្កវតោពិសំបីរបស់ព្រះមានជោគឧដបាឌិកើតឡើងហើយសត្តាហកាលង្កតោអាឡារោកាឡាមោអិតិថាដូច្នេះទេវតាក៏ប្រាប់អញ្ចឹងហើយព្រះអង្គក៏ទ្រង់ជ្រាបថាអញ្ចឹងដែរហ្នឹងហើយអញ្ចឹងដែរអញ្ចឹងព្រះអង្គត្រេះរិះទៀតហ៎បើគាត់ស្លាប់បាត់ហើយបានប្រើថ្ងៃហើយណាចាំបងត្រេះរិះទៀតថាគោបងវត្តអេតតហោស៊ីមហាចានិយោអាឡារោកាឡាមោកាឡាមអាឡារោរីអាឡារតបាកាឡាមោឈ្មោះកាឡាមដោយគោមហាចានិយោមានការសាបសូនធំមានការសាបសូនធំមហានឹងធំសាបសូនធំហ្មងណាដូចយើងខាតធំហ្មងគឺមានន័យថាខាតច្រើនមែនតើត្រូវបានត្រាស់ដឹងហើយទៅកើតអរូបព្រំអត់មានតិចស្ដាប់ធរអញ្ចឹងទៅជាវធុជជនអញ្ចឹងអត់អាចបានត្រាស់ដឹងទេណាត្រូវតែចុះមកវិញហ្នឹងឯងបើនៅបានបាត់ទេហ្នឹងហើយអញ្ចឹងនៅអស់ប្រមាណ10000កាប់20000កាប់ជាដើមហ្នឹងហើយត្រូវមកប្រទេសសន្ធិចុះចុះចុះមកវិញហ្នឹងឯងណាហើយប៉ះតែមិនបានសើបគប់សពរោះអីទៅក្រោមតួនអីព្រះសិរីអាប្រមាណឆ្នាំទៀតហ្នឹងយូប៉ុន្តែបើប្រៀបជាមួយនឹង20000កាប់នោះអាត្មាថាប្រមាណឆ្នាំទៀតហ្នឹងឯងណាដោយសារយើងព្រៀបជាមួយ20000កាប់អញ្ចឹងបានយើងថាព្រះពុទ្ធមេត្តាយៈនឹងត្រាស់ដឹងថាប្រមាណឆ្នាំហ្នឹងយើងអ៊ូមែនប្រមាណឆ្នាំណាមែន20ឆ្នាំទៀតទេមែនទេវាយូបើសម្រាប់ការដែលយើងនិយាយនេះតែបើប្រៀបជាមួយ20000កាប់គឺវាតិចណាយើងថាអូមានការវិនិច្ឆ័យធំអត់មានផងវាដោយសារថាវិបាករបស់វាឃើញមានតែឲ្យបដិសន្ធិណាក្រៅពីនឹងអត់ឃើញមានណាយើងមើលនៅក្នុងវិបាកហ្នឹងឃើញមានវិបាកហើយបានមកធ្វើប្រវាំងអីអីហ្នឹងឯងចុតិហ្នឹងបើមហាកុសលគេមានមហាវិបាកគឺមានអហេតុកវិបាកដល់ទៅពេលមហាកតៈនេះឃើញតាបដិសន្ធិវង្សចុតិណាផតបាត់វាអត់សាបងបាត់អញ្ចឹងត្រូវរក្សាឲ្យបានល្អ
ទៅកើតព្រំឲ្យទៅធូរខ្លួនដែរចេះខឹងទេព្រំបានធូរខឹងមួយរយៈធំដែរញឹមញឹមព្រំណាយើងនៅមនុស្សមុខស្អុយខឹងខឹងចម្រើនឈានទៅបាទអត់ចេះរៀនរៀនវិធីចម្រើនសម្លឹងកសិនអប់រំជំរះសិលឲ្យបានស្អាតណារៀនអាយដែរវចន្ទទី9នៅណាអើចាប់រូបហើយចឹងវចន្ទទី6តែទៅចាប់និពានបានចាប់និពានមេរៀនតែអត់ទាន់បាននិពានបាទលឺថាអញ្ចឹងហ៎ហ្នឹងហើយប៉ុណ្្នឹងទៅសន្តានាទៅណាហ្នឹងហើយតទៀតណាហិមែនពិតសច្ចេប្រសិនបើដែលថាហិគេខ្លាំងជាងណាគេនិបាតបន្តសេចក្តីហើយបានត្រិះរិះថាហិមែនពិតសច្ចេប្រសិនបើសូរីអលរតបោះនោះសុនេយ៉ាងគប្បីស្ដាប់ធម្មនៅធយម៉ាងនេះអាចារនេយ៉ាគប្បីដឹងខិបាំងអេវៈយ៉ាងឆាប់មិនប៉ិតហ្នឹងហើយកុំអីបានត្រាស់ដឹងបានបានតទៀតអថខអថក្នុងគ្រានោះអេតាំងរិកាគិតនេះភគវតោរបស់ព្រមានជោគអហោស៊ីបានមានហើយកាសៈដូចមុនចឹងដែរណាដល់ពេលស្លាប់បាត់ហើយចឹងព្រះអង្គគិតទៀតហ៎ចឹងថាគាត់គាត់បីសំដែងធម៌ដល់នរណាមុនណោះហើយនរណាគាត់បីដឹងនៅធម៌នេះឆាប់រហ័សគិតទៅឃើញថាអូឧតកៈណាឧតកោរីឧតកៈតបោះហើយយ៉ាងនេះរាមពុទ្ធោជាកូនរបស់រាមៈណាជាកូនរបស់រាមហ្នឹងមើលទៅណារាមៈជាឈ្មោះបណ្ឌិតោវិយត្តោមេធាវីឌីខរតាំងអបរជាកៈជាតិកោដូចមុនណាអញ្ចឹងមានតែតថាគតសំដែងធោះដល់ឧតកៈរាមបុត្រមុនតបានោះនឹងដឹងពេលហ្នឹងទេវតាដែលបាត់ខ្លួនហ្នឹងប្រាប់អញ្ចឹងទៀតហើយប្រាប់ទៀតហើយអភិដោសកាលង្កតោយើងប្រែជាអន្តរដ្ឋថាមានការធ្វើនៅកាលកិរិយាក្នុងពេលប្រលប់ដល់ហើយក្នុងពេលប្រលប់ដើមបឋមយាមនោះម៉ោង6ស្លាប់បាត់ពីប្រលប់នេះបានថារឹតតែគួរឲ្យសោកស្ដាយមែនតើវិសបានហើយ
អាយុនៅដល់នឹងហើយគួរសោកស្ដាយមែនតើណាហ្នឹងហើយព្រមអត់រូបហើយលែងហើយលែងហើយបើមានតែចិត្តអចេតសិកមានតែខណ្ឌ4ណាមានតែរៀនដល់រូបហើយរៀនដល់និព្វានហើយហ្នឹងហើយមិនមានទេណាសំបីតែព្រំមានរូបក៏មិនមានភាពរូបស្រីប្រុសផងចាំបាច់ទៅដល់ព្រំអត់រូបទៀតនោះហ្នឹងហើយលែងណាស់ស្លាប់ហើយកាលពីបានបលប់ហ្នឹងអញ្ចឹងព្រះអង្គក៏ទ្រង់ត្រាស់ដូចមុននឹងឯងសាបសូនធម្មាឧតកៈតបស់រាមបុត្រនេះមែនពិតប្រសិនបើតបស់នេះក៏បីស្ដាប់ធម៌នឹងបានត្រាស់ដឹងឆាប់ហ្មងណាចឹងយើងប្រាំងថ្ងៃនឹងប៉ុណ្្នឹងឯងតួនប្រប្រៃនេះរបស់ព្រះអង្គត្រូវនៅ49ថ្ងៃហ្នឹងហើយណាចឹងដល់ពេលយើងប្រែទៅសុបាយជាងមុនមែនទេមានសាច់រឿងមានអីទេហើយប្រយោគយើងក៏ចាប់ដើមអភិវឌ្ឍឡើងមិនដូចលើកមុនទេណាដូចលើកមុនទេវិធីអ្នកណាព្រំអាយុវែងព្រំអាយុរឿងវែងទៅតាន់ហើយបើចិត្តអស់បុណ្យហើយទៅហើយត្រូវការអីទៀតបើលះបង់ហើយនឿយណាយបើនឿយណាយហើយថាអឺវិរិយកសញ្ញាហ្នឹងហើយសញ្ញានឹងគឺថាប្រព្រឹត្តទៅដើម្បីនឿយណាយដល់ពេលអញ្ចឹងទៅអាក្លិនរសផោតថាពៈអីមិនមានទេមានតែភ្នែកអីទៅជីកបានហើយយើងវិញពេញបឹបកាលពីសម័យកូវីដឆ្លងកូវីដទៅវាបាត់ក្លិនទេឆាន់បាយមិនឆ្ងាញ់គាត់តែបាត់តែក្លិនមួយហ្នឹងណាវាមិនបានឈ្ងុយចង្ហាន់អីចឹងទៅទេខ្ទឹមបំពងអីបាត់ក្លិនអស់លីងបាត់រសជាតិហ្នឹងចឹងកាមគុណវាមិនគ្រប់មានកាមគុណតែ4បាត់មួយអត់ស្រួលណាយើងធ្លាប់បាន5ញ៉ាំប៉ះពាល់អីចឹងណាហ្នឹងហើយដល់ទៅពេលបាត់ក្លិនមួយມັນស្រួលទេចង់ឲ្យតែដឹងកាលណាបានដឹងក្លិនមកវិញអញ្ចឹងទៀតដល់ព្រំគេស្រួលមកគេឥដងមេពុញ្ញងអាសវៈកាយាវហង្ហោទុឥដងមេពុញ្ញងនិបានសៈបច្ចយោហោទុមមពុញ្ញៈបាកង្សបសតានង្បាជេមិតេសបេមេសមង្ពុញ្ញៈបាកង្លភន្តុសាធុសាធុសាធុ
គាត់មានឯករាជ្យមិនបើកប្រចាំទេគាត់បើកតែមួយថ្ងៃយីមិនដល់តាមមានឯករាជ្យតែកុំថាលោកចាក់ហ្នឹងទេគេចិត្តតែស្មានខ្លួននៅស្អែកស្អែកបានវិជាចាក់ពីប្រចាំហ្នឹងសុខចម្រើនទាំងអស់គ្នាណាបាទចាសសូមចាសខ្ញុំជួយខ្ញុំជួយនេះអាដែរតាទូចទូចនឹងស្រាប់តែអាចផេតនឹងទៀតអូដែលឃើញផោតផ្ញើទៅនិតាទេទូចវិញតែអាចផេតអាចផេតសុភៅមានបិចអាចដាក់បិចអីពេលមកព្រះទៅវត្តអីទៀតទៀតនេះអីចឹង2ស្វាយ2ពេញដូចអ្នកលក់ដូរគឺដល់ចឹងអូអាប់ចុះអាប់ឡើងហ្នឹងហើយវត្តសង្ឃចម្រើនបងសិន